នឹងបុរសម្នាក់ចាស់ប្រើពេងបុរាណតម្លៃ36លានដុល្លារចាស់ហើយទទួលរងនឹងការរិះគន់ថ្លៃពេងគាត់តែពេងមួយចាស់បុរសម្នាក់គាត់ប្រើពេងតម្លៃ36លានដុល្លារដើម្បីផឹកតែចាស់គាត់គឺជាមហាសេដ្ឋីចំនួនដែលជាអ្នកប្រមូលទិញវត្ថុសិល្បៈនៅទីក្រុងសៀមរាបគាត់មានឈ្មោះថាលីអ៊ូយីហ្គែនចាស់គឺបានធ្វើឲ្យកក្រៅពិភពអ៊ីនធឺណិតបន្ទាប់ពីរូបគាត់បង្ហោះរូបភាពដែលកំពុងតែក្រេបយកទឹកតែពីក្នុងពេងដែលមានតម្លៃដល់ទៅ36លានដុល្លារអាមេរិកពេងបុរាណដែលមានតម្លៃថ្លៃមហាសាលនេះគឺបានបន្សល់ទុកពីសម័យរាជវង្សមីងនិងត្រូវបានគេរចនាឡើងដោយមានរូបសត្វមាន់នៅលើនោះផងហើយត្រូវបានលោកលាវចាស់គឺទិញពីការដេញថ្លៃរបស់ក្រុមហ៊ុន Citibank យកក្នុងនោះយើងឃើញថានៅការដេញថ្លៃនេះក៏ដេញថ្លៃនៅក្នុងទីក្រុងហុងកុងនៅឯខាងហុងកុងកាលពីខែមុនចាឲ្យយលោកបានគិតថាប្រតិកម្មរបស់អ្នកនិយមលេងអ៊ីនធឺណិតគឺប្រហែលជាដំណ័យរបស់វាពីព្រោះថានៅពេលដែលលោកបង្ហោះនៅរូបភាពតាមប្រព័ន្ធអ៊ីនធឺណិតកាលពីចុងសប្តាហ៍កន្លងទៅមានប្រតិកម្មយ៉ាងឆាប់រហ័សតែម្ដងពីអ្នកប្រើប្រាស់អ៊ីនធឺណិតនៅក្នុងប្រទេសចិនដោយសរសេរនៅលើបណ្ដាញសង្គម Weibo ថាអ្នកគិតថាពេលដែលផឹកទឹកចេញពីពេលនេះហើយអ្នកនឹងមានជីវិតអមតៈមែនទេឬវាធ្វើឲ្យអ្នកមានអាយុវែងចាអ្នករីគុណបរិគុណព្រោះថាពេលនេះហូរចិត្តណាពេលថ្លៃពេកចាថ្លៃពេក36លានដុល្លារអាមេរិកហើយក្នុងនោះជាងឃើញថាអ្នកដែលគាត់រីគុណក៏បានសរសេរទៅកាន់រូបភាពរបស់លោកលីអ៊ូបាដែលតាមតែពួកគេគិតថាការធ្វើបែបនេះដើម្បីបង្ហាញពីទ្រព្យសម្បត្តិឬភាពហ៊ឺហាស៊ីវិល័យរបស់គាត់អង្គរណាចំណាយយកពេងនឹងមកទទួលទានណាតែបើសិតរបស់គេគេទិញហើយគេទិញហើយសិតរបស់គេទៅប៉ុន្តែអានោះនោះដោយសារគាត់ប្រហោះនៅតាមអ៊ីនធឺណិតតម្លៃរបស់ពេងនេះវាថ្លៃពេកគេធ្វើឲ្យមានការរិះគន់ហើយក្នុងនោះគាត់មិនបានព្យាយាមបង្ហាញឬក៏អួតពីទ្រព្យសម្បត្តិរបស់គាត់ទេក៏បានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានបែបនេះគ្រាន់តែបុគ្គលិករបស់ Citibank ចាំបានចាក់តែទៅក្នុងពេងនោះឲ្យគាត់ហើយគាត់ក៏ទទួលទានវាបន្តិចទៅគាត់មិនយើងឃើញថាវាទាស់ខុសទេព្រោះថាគ្រាន់តែទទួលទានហើយថតរូបនោះចាចាចាប្លែកមែនតើហើយសំខាន់នេះខ្ញុំក៏ឃើញថាត្រង់តម្លៃដូចគ្នាព្រោះថាទទួលទានតែកាលពីប្រហែលថ្ងៃមុននេះខ្ញុំជម្រាបជូនពាក់ព័ន្ធទៅនឹងទឹកតែដែលមានតម្លៃថ្លៃណាតែតែតែនេះគឺជាតែបុរាណតែមួយប៉ាន់ដល់ជា1000ដុល្លារចាប៉ុន្តែត្រង់តម្លៃជួសជាតិតែតែនេះវិញគឺមិនមែនឲ្យតម្លៃទៅលើទឹកតែទេគេឲ្យតម្លៃទៅលើពេងតែតម្លៃពេងតែនេះថ្លៃមែនតើដល់ទៅ36លានដុល្លារស្រាប់អាមេរិកនោះចា៎